الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم ولا تطع الكافرين والمنافقين ودع أذاهم وتوكل على الله وكفى بالله وكيلا يا أيها الذين آمنوا إذا نكحتم المؤمنات ثم طلقتموهن من قبل أن تمسوهن فما لكم عليهن من عدة تعتدونها فمتعوهن وسرحوهن وسرحوهن سراحا جميلا ที่บทกับที่ตัฟซีรกุรอานในสังคายในขณะสุราห์อัลอาซับได้ในขณะยมนี้อินชาอัลลอฮ์ยังจะประดามปีอายัดที่48อัลลอฮ์ทรงเล่าบานีมันตูทะวะลาตุติอัลกาฟิรีนวัลมุนาฟิกีนมินิทาโชนะกอมตออัตตามเนะกาฟิรทั้งหลายให้นังเนะมุนาฟิกทั้งหลายในขณะอายัดนี้อัลลอฮ์ทรงเล่าห้ามคอดนบีก็โดยที่ยังชนะดำเนินอิมานชิบุอัลลอฮ์ซุบฮานะฮูวะตะอาลานองกาตออัตตามเนะดัลกาฟิรចំពោះប្រការអាក្រក់ដែលពួកគាត់អំពាវនាវហាមឃាត់យើងអំពីការតអាត់អំពីការធ្វើតាមអ្នកមូណាហ្វិកអ្នកពុតបុតទាំងឡាយចំពោះប្រការអាក្រក់ដែលពួកគាត់អំពាវនាវទៅរកចំណែកមូណាហ្វិកហើយនឹងអ្នកកាហ្វីរដែលខិតខំប្រឹងប្រែងក្នុងការទប់ស្កាត់ក្នុងការរារាំងប្រការត្រឹមត្រូវក្នុងការរារាំងศาสนารบอัลลอฮ์ سبحانه และ تعالى ในการเรียนมนุษย์อัมพีการทวีบัดดัตชิมบุอัลลอฮ์ سبحانه และ تعالى จึงอัลลอฮ์ห้ามคอดเยื่อตัวคนี้อัมพีการตัดตามผู้กอดอัมพีการทวีตามผู้กอดชิมบุประกาศอัครตังนุเยื่อจีนอิสลามตรีบานอัลลอฮ์ سبحانه และ تعالى จีรุเยื่อตัวคนี้ทัดเลเมียกีตรำเตยเยื่อเตยสกอลปีดอมไลคลอนไอយើងត្រូវដឹងថាយើងកំពុងតែឋិតនៅលើមាគាដ៏ត្រឹមត្រូវរបស់អាឡោះស៊ុបហានូតាឡាយើងកំពុងតែឋិតនៅលើមាគាដែលមានកិត្តិយសថ្លៃថ្នូរសាសនារបស់អាឡោះស៊ុបហានូតាឡាជាអ្នកបង្កើតមនុស្សជ្រើសរើសសម្រាប់មនុស្សសាសនារបស់អាឡោះស៊ុបហានូតាឡារីដពេញចិត្តសាសនាដែលអាឡោះស៊ុបហានូវតាឡាសន្យាតបស្នងល្អដល់អ្នកដែលប្រកាន់ជាប់តាមវាអញ្ចឹងក្នុងការដែលយើងខ្លាយជាអ្នកអ៊ីស្លាមវាជាកិត្តិយសធំធេងរបស់យើងមិនមែនជារឿងអាម៉ាស់មិនមែនជារឿងអាប់អោនោះទេយើងរស់នៅមានច្បាប់ទម្លាប់ច្បាស់លាស់មានផ្លូវដើរច្បាស់លាស់នៅក្នុងលោកនេះមិនមែនជាមនុស្សដើរលងវែងវង្វាន់នៅក្នុងលោកនេះនោះទេហើយដូច្នេះយើងឃើញថាមានអ្នកអ៊ីស្លាមខ្លះគាត់មិនហ៊ានបង្ហាញពីអត្តសញ្ញាណឥស្លាមរបស់ខ្លួនគាត់គិតថាហាក់ដូចជាខ្លួនឯងអន់ជាងអ្នកដទៃហាក់ដូចជាខ្លួនឯងមានឋានៈទាបជាងអ្នកដទៃខណៈពេលដែលការពិតការដែលគាត់ផ្លាយជាអ្នកឥស្លាមគឺជាភាពល្អប្រសើរខ្ពង់ខ្ពស់ហើយការដែលគាត់យល់ឃើញប្រការត្រឹមត្រូវថាជាត្រឹមត្រូវហើយការដែលអល់ស្លាសម្រួលឲ្យគាត់ឲ្យបានជ្រើសរើសសាសនាត្រឹមត្រូវនេះវាជាកិត្តិយសពូកពោះថ្លៃថ្នូរសម្រាប់គាត់មិនមែនជារឿងដែលអាប់អោនឬអាម៉ាស់ដល់មិនហ៊ានដល់គាត់មិនហ៊ានបង្ហាញវាដល់អ្នកដទៃនោះទេផ្ទុយទៅវិញវាជារឿងកិត្តិយសថ្លៃថ្នូរយើងថត់នៅលើសាសនាដែលអាឡោះស៊ុបហានូតាឡាជាអ្នកបង្កើតមេឃទាំងដីនិងអ្វីៗទាំងអស់ជាអ្នកជ្រើសរើសសម្រាប់យើងតែឃើញថាយើងត្រូវស្គាល់ពីតម្លៃនៃសាសនារបស់យើងស្គាល់ពីតម្លៃនៃអ៊ីម៉ានរបស់យើងស្គាល់ពីភាពល្អប្រសើរដែលយើងកំពុងតែមានអ្នកមាត់ទាំងអស់នៅក្នុងពលញាបើប្រៀបធៀបនឹងអ្នកមាត់អ៊ីម៉ានដែលអាឡោះស្លាប់ផ្ដល់ឲ្យគឺមិនមានតម្លៃស្មើទេបើអាឡោះស្លាប់ផ្ដល់ឲ្យយើងខ្លាយទៅជាអ្នកមានអ្វីៗទាំងអស់នៅក្នុងពលញាបើតើអាឡោះស្លាប់ដកអ៊ីម៉ានចេញពីក្នុងចិត្តរបស់យើង
ayo khai te china kafir nikmat da Allah subhanahu wa ta'ala ayo tengah ni khlong dunia ki mun mien tamlai sma ning nikmat iman ni ti ru tha jeung ai sbai ri ri khlong dunia tong riak pe pamman chnam yang yu 100 chnam ru le khwa ye ru slap hai bto mo ye mai agar Allah subhanahu wa ta'ala amata su tha ta jeung chang chreu rue chmreu ning ru ko yang sok chot lombak khlah ning khlong dunia le ka sa labor ba Allah subhanahu wa ta'ala khlong niem china da mien iman pontai krau pe da jeung slap riak pe da Allah subhanahu wa ta'ala kamnat da jeung ning khlong dunia ban kalong phot jeung totua ban thang suor ba Allah subhanahu wa ta'ala da jeung ning rich rie che amata tha jeung yok muoy na cheng ye trai yol ampi damlai ning iman ni alba islam khmien ka khilaf khnie te tha ni'mat islam ni'mat iman kee che ni'mat da thom thieng chieng ke bom phot jeung aich bat bong awai awai tang os ning khlong dunia pontai mon aich bondai ai khluon aich bat bong iman chmu Allah subhanahu wa ta'ala te kana bat bong iman hai mini tha bokol no nang khlai te che ne antarai hai mon yu pontman te kot nang khlai te che ne da trai chol te knong than ruok robas Allah subhanahu wa ta'ala te knong ton ne kam do chi psa robas Allah subhanahu wa ta'ala hai kot nang khlai te che ne dal amata ne ti nu che trong khlai ni yeung chira islam cham mai tre ta skol pi phiep khong puor robas khluon phiep khlai tlo robas khluon ne pe da bokol bneak kot nang skol pi atak sanyan khluon aing mon skol pi tamlai khluon aing ne khlas kot meul khoei ne ratai keu sot ta lo chieng kot tang os sot ta mien avai avai lo chieng kot tang os ne khlas ban thoe damnao te leing prateh da ke chien luen kot ma veng ot sasae ke prateh ke lo yang ni yang nu manuh noi ke lo yang ni yang nu kana pel dal avai da kot mien keu lo prasae chieng nu tang os lo prasae chieng avai da ne phsei mien tang os so tha ne mat da kot mien ta kot trai oi damlai ne mat iman ni chieng rư oi damlai baka dunya da ne phsei mien chieng បកតជាអ្នកដែលអ៊ីម៉ានពិតប្រកបជាមួយអល់ឡោះស៊ុបហានូតាឡាអ្នកមកដល់គាត់មាននេះគឺមិនអាចយកអ្វីផ្សេងមកប្រៀបផ្ទឹមបាននោះទេមិនអាចយកអ្វីផ្សេងមកប្រៀបផ្ទឹមបាននោះទេហើយតើតើច្បាប់ទម្លាប់នឹងអត្តសញ្ញាណនៅក្នុងសាសនាអ៊ីស្លាមគឺមានសម្រាប់គាត់មានសម្រាប់គាត់ដើម្បីគាត់អនុវត្តវាចេះអ្នកខ្លះមកស្គាល់ពីអត្តសញ្ញាណរបស់ខ្លួនគាត់ចាំបានដូចអ្នកដទៃអ្នកខ្លះឃើញគេមានបនខូកំណើតគាត់ចង់បានដូចគេដែរឃើញគេប្រពៃធិអីមួយគាត់ចង់បានដូចគេដែរឃើញគេមានកម្មវិធីអីមួយគាត់ចង់បានដូចគេមានន័យថាតម្លៃខ្លួនឯងអត់មានសោះចង់បានដូចតែអ្វីដែលអ្នករដ្ឋីមានគាត់ភ្លេចថាគាត់គឺជាមនុស្សដែលមានអត្តសញ្ញាណច្បាស់លាស់នៅលើសាសនាដែលអល់ឡោះសុបានតាឡាជ្រើសរើសចឹងអ្វីដែលអល់ឡោះសុបានតាឡាជ្រើសរើសគឺជាបកាដែលមានតម្លៃសម្រាប់យើងចឹងត្រូវយល់ពីតម្លៃនៃអ្វីដែលយើងមានអ្នកខ្លះគាត់ខ្លួនឯងបកាល្អដែលខ្លួនមានគាត់ចោលច្បាប់នៃក្នុងសាសនាអ៊ីស្លាមបញ្ហាតើតើនឹងអកប្បកិរិយាពាក់ព័ន្ធនឹងសិលធម៌ពាក់ព័ន្ធនឹងទំនាក់ទំនងនៅក្នុងសង្គមអល់ឡោះសូឡាណៃនាំយើងល្អប្រសើរផុតយុត្តិធម៌ផុតប៉ុន្តែអ្នកខ្លះរបស់ខ្លួនឯងមានគាត់ចោលហើយទៅមើលចំណុចល្អរបស់អ្នកខ្លះអ្នកផ្សេងខ្លះដែលពេលខ្លះអ្នកក្រៅនឹងយល់ពីគាត់យល់ពីអ៊ីស្លាមទៅអនុវត្តហើយឃើញគេល្អអ្នកខ្លះសរសើរគេប៉ុន្តែភ្លេចអ្វីដែលខ្លួនឯងមានភ្លេចអ្វីដែលខ្លួនឯងមានអញ្ចឹងយើងជារិះស្រាមត្រូវគិតឡើងវិញទៅតាមបញ្ហាហ្នឹងអល់ឡោះសូមប្រាប់ថាវឡាទុតអ៊ុលកាហ្វេរីនកុំតអត់តាមអ្នកដែលកាហ្វេរទាំងឡាយហើយកុំតអត់អ្នកដែលពុតវត្តវណាហ្វេរទាំងឡាយចំពោះប្រកាសអាក្រក់ដល់ពួកគេអំពីលាវទៅរកអ្នកខ្លះគាត់តបតែងប្រកាសអាក្រក់ឲ្យគេមើលឃើញថាជាបកាល្អអ្នកខ្លះក៏ប្រែคล้ายអាបកាមិនល្អហ្នឹងទៅជាបកាល្អស្ពិនភ្នែកដែលយើងមើលឃើញមកផ្លែតដោយមិនបានគិតមិនបានពិចារណាអាចថាវាជារឿងល្អប្រសើរអាចថាវាជារឿងល្អប្រសើរជាងសួរថាច្បាប់សាសនាដែលអល់ឡោះសាឡាដាក់មកគឺសមស្របសម្រាប់ជីវិតរស់នៅរបស់យើងលោកកៃនៃអល់ឡោះសូឡាជាអ្នកបកើតអល់ឡោះសូឡាដឹងថាតើអ្វីដែលសមស្របសម្រាប់យើងអ្វីដែលមិនសមស្របសម្រាប់យើងជាងអល់ឡោះសូឡាអនុញ្ញាតឲ្យយើងនៅប្រការណាដែលល្អប្រសើរសម្រាប់យើងអល់ឡោះសូឡាហាមឃាត់យើងនៅប្រការដែលដល់ផលមិនល្អដល់យើង
จะยึดคืนทานในเปรย์ไปจีบวันมีในคลาสก็ท่าเมื่อเราไม่สลายเพียบเป็นหลังจะมีเราหดดาวในคลาสก็เตรียมตีอันเมียนกาเรียมอภิเษกปีหรือวิมเพชรโดยขี้เรียมบาราหรือบาราหรือสตรีหรือสตรีจะในคลาสก็ท่าเกิดประเทศไทยอันท่านนี้ที่สลายเพียบระบบเกจะในคลาสก็ไอ้เกิดท่าวิจิตรอวสานคนไทยยังเตรียมดังเธอสลายเพียบกิมมินได้กำหนดระบบวิสลายเพียบเพื่อยังนะกับไอ้ปะปอแล้วเนี่ยเราตีสลายเพียบเพื่อยังนะกับไอ้ปะปอดอลเอาไว้ได้ที่เป้าประหยัดร่วมส่วนท่าประสมการีการเพชรโดยคณีชื่อสลายเพียบบ้านมนุษย์ต้องอ้อเชื่อเรื่องประการในต่างอ้อเชื่อมนุษย์ต้องได้ปุ๋ยนั่นเลยภายในนี่ไอ้ซากมีเนี่ยประต้อปุ๋ยบาราหิบการบาราสตรีหิบการนั้นสตรีเช่นการปราศรัยเพียบประสมวิปภพเอาเป้าประหยัดร่วมเชียงตาตัวบรรดาสลายเพียบนี่หรือข้อใจห้ามข้อยังสักกันเมื่อทาโก้หรือว่าเยอะแต่ในตัวก้อนมาตอนกัดสับครุบพวกบางก้อนในมีนกุมรัดก้อนไอ้เมื่อคืนระบาดระบาดเล่นคลาสทาร์ลอสสำหรับก้อนขณะเป็ดได้ปุ่งมาได้หรือว่าก้อนเป็ดคลาสเมื่อคืนแถวมีครุฑนาสำหรับก้อนในคลาสก่อนเล่นกับบัตโอเทฮอลหรือในคลาสก่อนเล่นเพลิงหรือในคลาสก่อนเล่นอาวุธเช็ดตู้คนทำไมตัวก็อดมีการกัดการพิจารณาดัดดาวที่จังสุธาไอ้พวกมาได้โก้มาได้ก้นท่านั่งเชียร์สลายเพียรบอกก้นลงการเลยบักรุธนาครุธนาแต่ก้นหรือก็กูห้ามขอดก่อนเชียร์สลายเพียรบอกก้นก็ตายได้ซาโคกบาร์บอกก้นในเมียนกุมรัดจังก้อนกัดตอนบ้านดัดดาวที่จังเนตดาโคกบาร์บอกก้นเอาภาษาคู่แต่ห้ามขอดประการหนึ่งจังในขนมสังคมปัจจุบันคนเชียงใหม่เมียนเป็กละประชาชนเมืองตามุขแรกจึงว่าการปราบปรามสุดสลายเพียบนี้ในคลาสก็ปราหัวพรมได้คนไทยบางคนนั้นเมื่อตามุขแรกมีฮันด์ชินออกภาษาคนไทยบางคนนั้นซีจึงไรโดยการปราบปรามบางคนคือหัวพรมได้เป็กละสลายเพียบบางคนปราบปรามพอแล้วนั่นตีในคลาสก็ทางก็บางจึงเรียงสลับตอนในแต่ก็ได้คนไทยสมเลยอย่างไรหรือแต่กระดาษพูมหรือก็มาพูมเบกละในคลาสก็ใส่เลยละแต่ครองแต่ก้อนคนไทยสมเลยรูปข้างโอเคจิกาปุ๊บก็เพื่อในแปลมาก่อนคนไทยอภารลงวิเชอร์ติพอลดอลนั่นเลยเจ้าเสรีเพียบนี่คือเจ้าเสรีเพียบดาวผู้พรมได้แต่กู้ไทยเตรียมบ้านทำขอดกู้ไทยเตรียมบ้านทำขอดเจ้าตรองอะไรนี่ยึดจิตใจสลามวิเศษยึดจิตใจสลามคือเตรียมผืนนั้นเมื่อเราวิ่งหรือเพียบเราอ้อภาษาได้ยังเงียนก็เงี้ยล้างสะสายเนี่ยเตยเมื่อเกเมื่อเนี่ยนี่เมื่อเนี่ยนู้ขณะเป็นในฉบับอัลลอฮ์สุลเลาะห์ได้จริญจริญเรื่อยยิ่งคุรานที่ฉบับอัลลอฮ์สุลเลาะห์ในคำสุนนะคือมีนไว้ได้อัลลอฮ์สุลเลาะห์บัญชาเมาตามเรียกนบีมุฮัมมัดสัลลัลลอฮุซัลลัมให้ยังพลิดอับกาลอ้อนั้นเตยเมื่อเคยอับกาลอ้อติดตัวด้านเนี่ยเตยมีนเช่นตรองอะไรนี่มีในท่ายิ่งมันบ้านเอาดมไลเลือกประกาศเอาภาษาเด็กคนไอเมียนให้ใบชี้เอาดมไล่แต่เลือกประกาศติดตัวได้นั่นเราไต่เมียนจังหวะห้ามข้อท่าแล้วตัวใจกาเฟรีระวังมุนาฟิกินก้มเฟื่องตามก้มต่ออัตตาเนะกาเฟตเนะประชังแต่งลายให้หนึ่งเนะพุทธบทแต่งลายได้ลองเปลี่ยนนิ้วตัวเราให้อัครานุวะดะอาดะฮุมฮาลาสลาพระท่าเจ้าบอกบังชาวกาดะตุดะตอนตะกามจิบุคุกิมิริกาในเพศในเนกาเฟตเนปเชงเนมนาฟิกก็เพื่อป้าพอได้ยิงผสมบ้าอัดเอาในบ้านอัดเอาในตีมันจะไม่ตีตอบโต้ในภูเขาที่ในตายิงดำไปพอลบนพี่อาลาสวาลแต่ละมันไม่ได้ใช้การคลายก้อนคนตายได้ใช้พอลบนเราทมเทียนอาลาสวาลสัญญายิงมันจะไม่อาเปิดก้อนมันจะไม่พอลก้อนที่อัดเอาในก้อนที่พุทธาก้อนเปรียบโดยจิตคเมย์ได้เพื่อตัวเองได้มาดังจริงจังหวะยังประการคเมย์อยู่ในเพคาคเมย์อย่างก่อนตอนกรมอายุก่อนในโต๊ะก็เธอตัวเองคลายมันก็ไปตีจังยังอัดอ่อนในก่อนตีคุกบาลมาก่อนตอนเป็นเลนตีจังเนี่ยกาเฟ่เนี่ยมันอาเฟ่เนี่ยเพคาก็เพื่อไอ้ป้าพ่อเรายิง
ក្នុងកម្រិតដែលយើងអាចសវត្តបានអាចអត់ពត់បានក្នុងកម្រិតដែលយើងអាចអត់អានឲ្យបានអត់អានឲ្យទៅប៉ុន្តែក្នុងកម្រិតគុណធ្ងរគឺនៅក្នុងឥស្លាមអនុញ្ញាតឲ្យតបតឧទាហរណ៍ដូចជាការប្រកាសសង្គ្រាមនៅក្នុងឥស្លាមអនុញ្ញាតឲ្យយើងការពារនៅពេលដែលគេប្រកាសសង្គ្រាមនឹងយើងយើងមានសិទ្ធិការពារខ្លួនយើងអាចការពារខ្លួនបានប៉ុន្តែនៅក្នុងករណីបន្តិចបន្តួចដែលអាចអត់អានឲ្យបានគឺក៏បីអត់អានជាការប្រសើរ What tawakkal ala Allah Allah ស្រឡាញ់ប្រាប់ថាជឿអ្នកតវកាលទៅជាមួយ Allah Subhanahu wa ta'ala ពឹងផ្អែកទៅជាមួយ Allah Subhanahu wa ta'ala Wa kafa billahi waqila ហើយគ្រប់គ្រាន់ហើយដែលមាន Allah Subhanahu ជាអ្នកដែលគំពីជាអ្នកដែលជាទីបង្អែករបស់យើងនេះថាកាលណាមាន Allah Subhanahu ជួយយើងគឺគ្រប់គ្រាន់ហើយសម្រាប់យើងគ្រប់គ្រាន់ហើយសម្រាប់យើងអញ្ចឹងនៅសម័យកាលមួយមានសៀខម្នាក់ក៏នៅបរិញ្ញនៅម៉ាស្យិតសាហេប៊ូខារីមានថាកតាបដែលត្រឹមទៅជាគេបន្តពីកូពីអល់កូរអានពេលនោះមានបរិញ្ញម្នាក់មកនិយាយទៅកាន់សៀខនោះថាបច្ចុប្បន្នគេទៅដល់ណាដល់ណីហើយគេទៅដល់ភពផ្សេងផ្សេងហើយសៀខឯងនៅតែបរិញ្ញសាហេប៊ូខារីទៅដល់នៅម៉ាស្យិតមិនទៅដល់ណាដល់ណីអីគេមានថាភពលោកបច្ចុប្បន្នគេដើរដល់ណាដល់ណីហើយអ្នកឯងនៅតែរៀនសាស្ត្រសហៃប៊ូខារីពេលនឹងសៀខថាអត់មានអីចម្លែកផងមក្លោកធ្វើដំណើរទៅដល់មក្លោកមានថាភិវៈដល់អស់សម្រាប់បកាមកមនុស្សធ្វើដំណើរទៅក្នុងដែនមក្លោកដល់អស់សម្រាប់បកាទៅដល់អត់មានអីចម្លែកទេប៉ុន្តែអ្វីដែលយើងចង់បានគឺយើងចង់ទៅដល់អ្នកដែលបកាមក្លោកចឹងសៀខថាយើងចង់ទៅដល់នោះដែលយើងនៅបរៀនដល់ហើយគឺយើងចង់ទៅដល់អ្នកដែលបកកើតមកខ្លួនមានអីអស្ចារ្យមកខ្លួនខ្លួនដំណើរទៅដល់មកខ្លួនដល់អស់សម្រាប់បកកើតទៅដល់ហើយសៀខក៏ថាដើរគួរឲ្យអាណិតនោះគឺអ្នកឯងដើរសំបីតការរៀនក៏អ្នកឯងមិនបានរៀនជាមួយពួកយើងហើយទៅដល់ភពផ្សេងក៏អ្នកឯងអត់បានទៅដល់ដែរអញ្ចឹងអ្នកខ្លះអ្នកផ្សេងគេបានទៅដល់នេះថាជារឿងល្អមួយដែរប៉ុន្តែមិនមែនជារឿងអស្ចារ្យណាស់ណានោះទេព្រោះមកខ្លោកធ្វើដំណើរដល់មកខ្លោកហើយចំណាយពួកខ្ញុំខ្ញុំកំពុងតែធ្វើយ៉ាងណាខិតខំស្វែងយល់ពីរបៀបរបបនៃការទេវតាទៅជាមួយអល់ឡោះសូឡាដើម្បីទៅដល់ផលសួគ៌របស់អល់ឡោះសូឡាដែលឋានៈគួរជាងគេគឺហ្វីរដូសដែលដំបូងរបស់វានៅលើហ្វីរដូសនោះគឺអល់ឡោះសូឡាអល់ឡោះសូឡាដែលចាំមកមកគាត់ចង់និយាយថាយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាបំណងសំខាន់របស់យើងមិនមែនត្រឹមតែទៅដល់មកលោកទេគឺទៅដល់អ្នកដែលបកើតមកលោកទាំងអស់ហ្នឹងដល់សុគតអល់ឡោះសូឡាប៉ុន្តែដែលខាតជាងគេណាអ្នកដែលគាត់ទៅដល់ភពផ្សេងក៏មិនទៅដល់ហើយរៀនសូត្រទៅតាមចំណេះហ្នឹងដល់មកគាត់ទៅកាន់សុគតអល់ឡោះសូឡាក៏គាត់អត់មានអញ្ចឹងត្រង់កន្លែងនេះយើងត្រូវពិចារណាព្រោះយើងអ្នកខ្លះគាត់សរសើរមនុស្សអ្នកនេះប្រកែអ្នកវិទ្យាសាស្ត្រអាចផលិតយន្តហោះបានធ្វើទូរស័ព្ទអាចមានបច្ចេកវិទ្យាទៅដល់ពួកផ្សេងៗយើងសួរថាចំណេះដឹងទាំងអស់នោះគាត់បានមកពីណាអល់ឡោះសូឡាផ្ដល់ឲ្យហើយអល់ឡោះសូឡាប្រាប់ថាម៉េចចំណេះដឹងដែលអល់ឡោះសូឡាផ្ដល់ឲ្យគឺតិចតួចបំផុតអមឧទីទុំមិនអល់មិអ៊ីឡាកាលីឡាចឹងចំណេះដឹងតិចតួចបំផុតដែលអល់ឡោះសូឡាផ្ដល់ឲ្យចឹងចំណេះដឹងដែលធំធេងគឺនៅនឹងអល់ឡោះសុបហានហូតាឡាចឹងយើងកិត្តិយសបំផុតដែលយើងបានរៀននៅបន្ទូលរបស់អល់ឡោះសូឡាជាម្ចាស់ដែលបង្កើតមកលោកកិត្តិយសបំផុតដែលយើងស្វែងយល់អំពីសក្តីនោះណែនាំផ្សេងៗពីអល់ឡោះសូឡាជាម្ចាស់ដែលបង្កើតមកលោកដែលជាម្ចាស់ដែលបង្កើតមកលោកដោយបានរំលឹករួចថារាល់ប្រការល្អដូនយ៉ាដែលយើងទទួលបានយើងនឹងបោះបង់ចោលវាឬក៏វាបោះបង់ចោលយើងនៅថ្ងៃណាមួយប៉ុន្តែប្រសិនបើយើងស្វែងយល់អំពីរបៀបរបបនៃការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសូឡាដែលជាម្ចាស់ដែលបង្កើតមកលោកគឺយើងនឹងទទួលផលល្អដែលគ្មានទីបញ្ចប់ហើយយើងនឹងរស់នៅក្នុងសុគតរបស់អល់ឡោះសូឡាដែលអមតៈដែលគ្មានទីបញ្ចប់ព្រោះថានេះមិនមែនជាបំណងសំខាន់សម្រាប់អ្នកដែលមានអ៊ីម៉ានទេឬយ៉ាងម៉េចជាយើងត្រូវស្គាល់ពីតម្លៃខ្លួនឯងហើយពឹងផ្អែកលើអល់ឡោះសុបហានូតាឡាអ្នកដតីចង់រេរាំងអ្នកដតីចង់ធ្វើបាប
គឺយើងជឿជាក់យ៉ាងច្បាស់ថាកាលណាអាឡោះសម្រាប់ជួយយើងគឺគ្មាននរណាម្នាក់អាចធ្វើបាបយើងបានទេហើយបើអាឡោះមិនជួយយើងទោះបីមនុស្សទាំងអស់ការពារយើងក៏មិនអាចការពារបានដែរចំពោះបកាដែលអាឡោះសម្រាប់ចោលឲ្យយើងជួបប្រទេសអញ្ចឹងអ្វីៗទាំងអស់គឺស្ថិតនៅក្នុងដៃរបស់អាឡោះសុផាណាហូវតាឡាអរឡាហ៍នបទោទិដ្ឋាយាអាយូហលឡាហ្ស៊ីណាអាមានូអ៊ីហ្សាណកះតុមុលមូមីនាតធុមមតលកតុមូហុនមីនកបលីអានតមស៊ូហុនហ្វមាលកុំអាឡៃហិនមីនអដតតាដដូនហាមនិតាអូបណាដដមានជំនឿជាមួយអល់ឡោះសុវ័លទាំងឡាយកាលណាពួកអ្នករៀបអភិភិជាមួយនឹងស្ត្រីដែលមានជំនឿទាំងឡាយនោះក្រោយមកពួកអ្នកលែងលះនាងលែងលះពួកនាងមុនពេលបានប៉ះពាល់ពួកនាងនោះពួកនាងគឺគ្មានកតបកិច្ចថាត់នៅក្នុងអ៊ីដាដើម្បីពួកអ្នកនោះទេហ្វមតិអ៊ូហុនហើយនេះជោពួកអ្នកផ្ដល់ទ្រព្យសម្បត្តិជាការប៉ះពាល់សម្រាប់ពួកនាងវសរិហូហុនហើយជោពួកអ្នកលែងលះនាងសារ៉ាហានជាមីឡាដោយការលែងលះដល់អបសារនេះក្នុងអាយ៉ានេះតើតើលោកកុំមួយនៅក្នុងអ៊ីស្លាមកាលណាបុគ្គលម្នាក់ក៏រៀបការជាមួយនឹងស្ត្រីម្នាក់ហើយក្រោយមកក៏មិនតបបានរស់នៅជាមួយគ្នាទេមានន័យថាមិនតបបានជាម៉ាក់ទេក៏នៅលះគ្នាវិញនៅក្នុងករណីនេះគឺអត់មានអ៊ីដាទេសម្រាប់ស្ត្រីនោះអ៊ីដាមានថារយៈពេលដែលស្ត្រីត្រូវរងចាំមុនពេលដែលគាត់អាចរៀបការជាមួយនឹងប្តីផ្សេងទៀតបានជាធម្មតាស្ត្រីដែលត្រូវប្តីលែងបើគាត់ជាអ្នកដែលមានផ្ទៃពោះក្រោយពេលដែលប្តីលែងគាត់មិនតមានសិទ្ធិរៀបការជាមួយនឹងបរិបផ្សេងទេតោះតើគាត់សម្រាលកូននោះសិននេះជាអ៊ីដាស់នៅក្នុងអ៊ីស្លាមជារយៈពេលដែលគាត់ត្រូវរងចាំប៉ុន្តែបើគាត់គ្មានផ្ទៃពោះទេគាត់មានរដូវគឺគាត់ត្រូវរងចាំរហូតដល់ពេលដែលគាត់ស្អាតស្អំមានន័យថាពេលស្អាតស្អំក្រោយពេលមានរដូវនោះ3ដងអូឡាម៉ាក់ខ្លះថារហូតដល់អស់រដូវ3ដងប៉ុន្តែបើគាត់មានវ័យក្មេងឬចាស់ជរាដែលគ្មានរដូវគឺគាត់ត្រូវរងចាំរហូតដល់រយៈពេល3ខែមិនគាត់អាចរៀបការជាមួយនឹងបារោះផ្សេងបាននេះជាអ៊ីដាស់មានន័យថាជារយៈពេលដែលស្ត្រីត្រូវរងចាំក្រោយពេលដែលប្តីលែងលះប៉ុន្តែចំពោះអ្នកដែលរៀបការហើយមិនតាន់បានរស់នៅជាមួយគ្នានៅក្នុងអាយ៉ានេះអល់ឡោះសរាប្រាប់ថាអោបណានៈដែលមានអ៊ីម៉ានទាំងឡាយកាលណាពួកអ្នករៀបអភិភិយជាមួយស្ត្រីដែលមានអ៊ីម៉ានក្រោយមកពួកអ្នកតឡាក់លែងលះមុនពេលដែលបានប៉ះពាល់នាងករណីនេះគឺស្ត្រីនោះអត់មានអ៊ីដាស់ទេមានន័យថាក្រោយពេលលែងព្រមស្ត្រីនោះក៏អាចរៀបការជាមួយប្តីសេនឹងថ្ងៃបន្តគ្មានបញ្ហាទេព្រោះថាពួកគាត់អត់បាននៅជាមួយគ្នាទេនៅក្នុងចំណោមមូលហេតុចម្បងនៃអ៊ីដាគឺដើម្បីបែងចែកថាតើគាត់មានផ្ទៃពោះឬអត់ហើយបើគាត់មានផ្ទៃពោះមានន័យថាផ្ទៃពោះរបស់គាត់កូននេះជាកូនប្តីមុនរបស់គាត់ប្រសិនបើការលែងលះក្រោយពេលគាត់បាននៅជាមួយគ្នាប៉ុន្តែនៅក្នុងករណីដែលគាត់បន្តបាននៅជាមួយគ្នាចឹងស្ត្រីនេះគឺអត់មានកាតព្វកិច្ចថានៅក្នុងអ៊ីដាទេមានន័យថាអាចរៀបការជាមួយនឹងប្តីផ្សេងបានអល់ឡោះសូមផ្ដាំថាម៉េចហ្វមតិអ៊ូហុនបសិនមកលែងលះពួកនាងជួអោពួកអ្នកផ្ដាល់មុតអាស់មុតអាស់មានន័យថាជាទ្រព្យសម្បត្តិប៉ះពើដល់ពួកនាងនេះក្នុងអាយ៉ានេះអល់ឡោះសូមលះឲ្យបរោះណែនាំបរោះឲ្យធ្វើជាមនុស្សដែលចិត្តទូលាយបរោះត្រូវធ្វើជាអ្នកដែលរឹងមាំព្រោះយើងរឹងមាំជាស្ត្រីនៅក្នុងពេលដែលលែងលះគឺក៏បីប៉ះបើដល់ស្ត្រីនោះខ្លះទោះជាពេលខ្លះអ្នកខ្លះរៀបការហើយមិនតាន់បាននៅជាមួយគ្នាក៏ត្រូវលែងលះក៏ដោយព្រោះថាអារម្មណ៍ស្ត្រីក្រោយពេលដែលប្តីលែងពេលខ្លះគាត់មានបញ្ហាគាត់ពិបាកចិត្តចូលរយៈពេលមុនពេលគាត់អាចរៀបការជាមួយប្តីផ្សេងបានគួរផ្ដោតទ្រព្យសម្បត្តិខ្លះនៅក្នុងអ៊ីស្លាមជំរុញឲ្យបរិយដើម្បីជាការប៉ះបើមានន័យថាគត់គងគាត់រហូតដល់គាត់មានប្តីក្រោយទៀតចាំមានន័យថាម៉េចក្រោយពេលលែងលះអល់ឡោះសូមផ្ដាំយើងឲ្យគិតគូរដល់អ្នកដែលយើងលែងលះនោះមានន័យថាត្រូវធ្វើល្អជាមួយគាត់មិនមែនបានន័យថាលែងលះគ្នាហើយអ្នកខ្លះចាប់ផ្ដើមបោះអាក្រាតភរិយាដល់គាត់លែងមិនចង់ឲ្យអ្នកដទៃណាម្នាក់មករៀបការជាមួយនឹងស្ត្រីនេះទៀតទេហើយដូចជាបង្ហាញប្រការអាក្រក់ទៅដល់ស្ត្រីគណៈពេលដែលនៅក្នុងអ៊ីស្លាមអត់ទេលែងលះបើសិនវាគ្មានដំណោះស្រាយក្នុងការសាស្ត្រាដើម្បីបន្តជីវិតជាមួយគ្នាបានស្រាប់អនុញ្ញាតឲ្យនៃនេះប៉ុន្តែអល់ឡោះប្រាប់ថាវសរិហូហុនសរ៉ាហានជាមីឡាជួយពួកអ្នកលែងលះដល់អបសារនេះថាលែងលះមិនបញ្ហាទេលែងលះគ្នា
ឲ្យរាប់អានគ្នាធម្មតាហើយក្នុងសាមជំរុញបរិយ័តយ៉ាងម៉េចឲ្យផ្ដល់ទ្រព្យសម្បត្តិខ្លះឲ្យស្ត្រីនោះទៀតដើម្បីឲ្យគាត់អាចរស់បានដើម្បីប៉ះប៉ូវដល់គាត់រហូតដល់មានគេផ្សេងមកស្ដីដណ្ដឹងគាត់រៀបការជាមួយគាត់អញ្ចឹងមិនមែនថាលែងលះឲ្យតាមបំផ្លាញដៃគូមិនអញ្ចឹងទេនៅក្នុងឥស្លាមគឺហាមគាត់មិនថាបរិយ័តឬស្ត្រីនោះទេកាលណាក្រោយពេលលែងលះគ្នាគឺលែងលះដល់អវសានមិនថាបើមានអីអាចជួយគ្នាបានជួយគ្នាធម្មតាក្នុងនេះជាបងប្អូនឥស្លាមប៉ុន្តែការតាមបំផ្លាញគ្នាដែលគាត់លែងលះឲ្យតាមបំផ្លាញដៃគូខាងនោះហើយដៃគូខាងនោះខាងស្ត្រីក៏រ៉ៃលែងលះឲ្យតាមបំផ្លាញអាពាក្យគេខាងប្តីកន្លែងនេះគឺមិនត្រឹមត្រូវទេនៅក្នុងសាសនាឥស្លាមរបស់យើងមិនយកទៅធោះទេហើយវាជារឿងអាក្រក់ដែលឥស្លាមហាមឃាត់វាជារឿងអាក្រក់ដែលឥស្លាមគាត់ហើយលើពីនេះអ្នកដែលលែងលះឲ្យមានកូនជួនកាលពាក្យគេខាងប្តីខ្លះហាមឃាត់អតីតប្តីរបស់គាត់នឹងមិនឲ្យទៅលែងកូនមិនឲ្យទៅមើលកូនទេឬក៏ប្តីខ្លះហាមឃាត់ប្រពន្ធអតីតប្រពន្ធរបស់គាត់មិនឲ្យលែងកូនឬក៏មិនឲ្យទៅល្អដល់កូនទេយើងគិតថានេះជាទង្វើអាក្រក់បំផុតមួយនៅក្នុងឥស្លាមដែលជាការផ្ដាច់រ៉ាហ៊ីមការផ្ដាច់ទំនាក់ទំនងដែលអល់ឡោះសុលាខឹងសម្បាននៅក្នុងហ្នឹងនេះនៀមជាប្រាប់ថាអល់ឡោះសុលាបានជាប្រាប់ថាអ្នកដែលផ្ដាច់រ៉ាហ៊ីមគឺដូចជាអ្នកដែលផ្ដាច់ទំនាក់ទំនងនៅអល់ឡោះសុលាអ្នកដែលជាប់រ៉ាហ៊ីមគឺដូចជាអ្នកដែលជាប់ទំនាក់ទំនងនៅអល់ឡោះសុលាអញ្ចឹងអ្នកដែលយើងគិតថាលែងលះដាច់គ្នាតែប្ដីប្រពន្ធពីរនោះទេពេលដែលក៏លែងលះគ្នាពួកគាត់ផ្ដាច់ជាអ្នកផ្សេងប៉ុន្តែកូននៅតែជាកូនដដែលក៏លែងលះគ្នាមិនមែនកាត់ផ្ដាច់សាច់ឈាមមកគាត់កូននៅក្បែរទៅជាអ្នកផ្សេងណាចឹងមានសិទ្ធអីដែលហាមឃាត់ឪពុកមិនឲ្យទៅលែងកូនមិនឲ្យទៅល្អដល់កូនហើយខាងឪពុកមានសិទ្ធអីដែលហាមឃាត់ខាងម្ដាយមិនឲ្យទៅលែងកូនគេពួកលែងតែប្រពន្ធពីរនាក់គាត់ដាច់គ្នាដាច់ទំនាក់ទំនងនេះមែនប៉ុន្តែកូននិងម្ដាយកូននិងឪពុកនៅតែជាឪពុកនិងកូនចឹងត្រង់កន្លែងនិយាយថាភាពល្អប្រសើររបស់អ៊ីស្លាមហើយការយកចិត្តទុកដាក់របស់អ៊ីស្លាមក្នុងការរក្សាពុយពងវងត្រកូលចឹងមិនមែនលែងលះឲ្យផ្ដាច់ទំនាក់ទំនងអត់ទេចឹងភាគីណាមួយក្នុងចំណោមភាគីទាំងពីរដែលហាមឃាត់ឪពុកមិនឲ្យមើលថែកូនមិនឲ្យលេងជាមួយកូនមកលេងកូនសួរសុខទុក្ខកូនគឺភាគីនោះគាត់បានប្រព្រឹត្តនៅទង្វើអយុត្តិធម៌ហើយបើភាគីឪពុកដែលហាមឃាត់វិញមានន័យថាគាត់បានប្រព្រឹត្តនៅទង្វើអយុត្តិធម៌ហើយនៅក្នុងស្រាវក្រៅពេលលែងលះក៏មានកូនដូចនេះកូនតូចទោះជាកូននោះកាលណាកូននៅតូចធម្មតាការមើលថែនៅជាមួយម្ដាយប៉ុន្តែអ្នកដែលគាត់កូននៅណាឪពុកឪពុកមិនមានកាតព្វកិច្ចត្រូវគាត់កូនម្ដាយរបស់កូនក៏បានលែងលះនោះទេប៉ុន្តែគាត់នៅតែមានកាតព្វកិច្ចគាត់កូនកូនរបស់គាត់ប្រកូននេះជាកូនរបស់គាត់ទៅដែរគាត់លែងតែប្រពន្ធមិនលែងកូនហើយកូនលែងមិនដាច់ចឹងកាលនេះឪពុកត្រូវតែគាត់កូនកូននៅដដែលហើយបើកូននោះជាកូនប្រុសរហូតដល់គាត់ធំពេញវ័យឪពុកមានកាតព្វកិច្ចត្រូវគាត់ពងជាភាពបន្តែបកូនស្រីវិញគឺគាត់គង់រហូតដល់គាត់មានប្តីឪពុកនោះមានកាតព្វកិច្ចត្រូវគាត់គង់ចឹងសួរថាបើឪពុកមិនគាត់គង់នៅណាអ្នកគាត់គង់ឲ្យម្ដាយអ្នកគាត់គង់គណៈពេលនៅក្នុងឥស្លាមការរ៉ាប់រងលើជីវភាពគ្រួសារគេដាក់បន្ទុកលើប្តីចឹងការនេះលែងប្រពន្ធលែងបន្តែកូននៅតែជាកូនត្រូវចាំឲ្យបានច្បាស់ប្រសិនបើបកូនម្នាក់ដែលគាត់ដើរតដល់ផ្លូវតក្នុងជីវិតប្តីប្រពន្ធរបស់គាត់គាត់ឲ្យលែងលះគ្នាបានបានល្អប្រសើរហើយកូននឹងជួយគ្នាមើលថែពួកជាកូនរបស់ពួកគាត់តែពេលដដែលមិនមែនជាកូនរបស់អ្នកផ្សេងទេគាត់មានកាតព្វកិច្ចត្រូវចិញ្ចឹមបីបាច់ថែរក្សាកូននោះដដែលអញ្ចឹងមិនអើចចោលកូនថាកូននៅជាមួយម្ដាយចោលអត់ទេបើកូននោះធំដឹងក្តីនៅក្នុងឥស្លាមអនុញ្ញាតឲ្យកូននោះរើសចង់នៅជាមួយឪពុកឬចង់នៅជាមួយម្ដាយប៉ុន្តែបើកូននោះនៅតូចអ្នកដែលត្រូវមើលថែកូនដែលស័កសមនឹងការមើលថែកូនគឺម្ដាយដរាបណាម្ដាយនោះមិនតរៀបការជាមួយនឹងប្តីផ្សេងបើម្ដាយនឹងរៀបការជាមួយប្តីផ្សេងកូននោះគឺត្រូវវល់ត្រឡប់មកនៅជាមួយនឹងឪពុករបស់គាត់ព្រោះថាកាលណាគាត់មានប្តីផ្សេងគាត់ត្រូវតអាចតាមប្តីក្រោយរបស់គាត់អញ្ចឹងគាត់មានត្រូវចំណាយពេលវេលារបស់គាត់ជាមួយប្តីរបស់គាត់អញ្ចឹងកូនអាចអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការទទួលបានការថែរក្សាត្រឡប់ទៅវិញម្ដាយអញ្ចឹងកូននោះត្រូវនៅជាមួយនឹងឪពុកប្រសិនបើម្ដាយនោះរៀបការជាមួយនឹងប្តីផ្សេងប៉ុន្តែបើកូនចង់នៅដាច់ដライមិនបញ្ហាទេករណីរបស់គាត់ធំពេញវ័យហើយគាត់អាចនៅដាច់ដライបានប៉ុន្តែយើងឃើញថាបើកូនស្រីឪពុកនៅតែមានភារកិច្ចត្រូវគ្រប់គ្រងត្រូវចិញ្ចឹមដដែលអញ្ចឹងត្រង់កន្លែងយើងត្រូវដឹងពីដំណាក់ដំណងនៅក្នុងសាសនាឥស្លាមពិសេសក្នុងជីវិតប្តីប្រពន្ធអ្នកខ្លះគាត់លែងលះគ្នាហាក់ដូចជាកូនអ្នកខ្លះចែកគ្នាម្នាក់មួយដាច់សួរថាគាត់ធ្វើម៉េចដាច់កូននោះនៅតែជាសាច់ឈាមរបស់គាត់ដដែលគាត់ឲ្យទៅនៅជាមួយម្ដាយក៏កូននោះជាសាច់ឈាមរបស់គាត់ឬកូននៅនៅជាមួយឪពុកកូននោះក៏ជាសាច់ឈាមរបស់ម្ដាយនោះដដែលអត់ដាច់ទេដំណាក់ដំណងឪពុកកូនរហូតដល់
นื้อปตอลโหดอดได้เตะกะได้นั่นจังได้แต่ปไตปนได้ชีวิตได้ปนบ่กอดได้คือปตอโกนนื้อแต่สิโกนของผู้กอดทั้งเพได้ผู้กอดจำบัดត្រូវតែថែរក្សាកូននោះទៅដែរអញ្ចឹងគឺថាកូននោះគឺអត់តែតោទេនៅពេលដែលបរិយាជីប្តីក៏រំពេញទួលនីតិរបស់គាត់ដល់ពេលដែលម្ដាយក៏ដឹងថាទោះជាកូននោះនៅជាមួយឪពុកប៉ុន្តែជាកូនរបស់គាត់ទៅដែរក៏រៀបការប្តីថ្មីក៏មានសិទ្ធិក្រោយពេលដែលលែងលះគ្នាប៉ុន្តែកូននេះនៅតែជាកូនរបស់គាត់ទៅដែរមិនបានកាត់ផ្តាច់ឲ្យទៅជាកូនរបស់ប្តីឬក៏ជាកូនរបស់ប្រពន្ធទេគឺជាកូនរបស់ពួកគាត់ទៅពីទៅដែរដល់បញ្ហានេះគឺថាជាបញ្ហាសំខាន់តែនៅក្នុងអ៊ីស្លាមបច្ចុប្បន្នអ្នកខ្លះគេឃើញថាពាក្យច្រើនអបសាអលហំទលីឡាប៉ុន្តែអ្នកខ្លះពេលដែលលែងលះគ្នាហើយដូចជាការប្រកាសសង្គ្រាមរវាងគ្រួសារនិងគ្រួសារដែលក្រុមស្រាមចាត់ទុកការលែងលះគ្នាវាជារឿងធម្មតាយើងនៅតែបន្តទំនាក់ទំនងគ្នាដើម្បីឲ្យគេបើមានកូនដើម្បីអនាគតកូនហើយបើគ្មានទេក៏ក្រុមនាមជាបងប្អូនឥស្លាមដដែលមិនមែនជាសត្រូវនឹងគ្នាទេគំតាមបកអក្រាតគ្នាបំភ្លេចបំផ្លាញគ្នាហើយនេះគឺជារឿងអក្រក់នៅក្នុងសាសនាឥស្លាមគឺហាមគាត់យ៉ាងខ្លាំងទៅទៅនឹងបញ្ហានេះវ៉ាសឡឡោអាឡានប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីវ៉ាសាហ្បីអ៊ីចម៉ៃនអ៊ីសប្រាក់ទៅសំណងចាំសាឡាតអស្សឡាមអាឡៃគុំរ៉ាហ្មាតុលឡាហ៍វ៉ាបារកាតុហ៍